ើយអ្នកទាំងអស់គ្នាជួបខ្ញុំបានទៀតហើយឌីណាពូតែបោះបាទបាទយើងថ្ងៃនេះមកមើលត្រីនេះអ្នកទាំងអស់គ្នាគេអឺរូបនេះព្រះរីរាយគឺឈើអានឹងនួនអ្នកទាំងអស់គ្នាសាច់កាយកប់តែម្ដងខ្ញុំកំរឃើញណាសាច់កាយនឹងនួនដំឡើងឯងអ្នកទាំងអស់គ្នាមើលសាច់កប់តែម្ដងនេះបាទក្រោមជើងក្រោមធ្វើជើងក្រោមក៏ធ្វើពីនឹងដូចគ្នាតែខាត់ហើយអត់បានលៀបណប់នេះឆ្លាក់ដាច់តែម្ដងសាច់គេយកកប់នេះលៀបតំណប់ហើយអ្នកទាំងអស់គ្នាមើលសាច់ស្អាតតំណប់លៀបតំណប់ទឹកទី1លៀបអនសេអរគុណចំពោះការតាមដាននៅវីដេអូនេះហើយអ្នកដែលមកទស្សនាថ្មីកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងដើម្បីឲ្យឆាប់គ្រប់1000 Subscriber អរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគាំទ្រនៅ Channel នេះអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត